បងប្អូនសួស្ដីមកចូលមើលកាន់ Channel Philadelin វីដេអូថ្ងៃនេះខ្ញុំធ្វើបង្ហាញអំពីរបៀបនៃការ Share Location អូខេហ្នឹងហើយចម្បោះបងប្អូនខ្លះដែលគាត់មិនទាន់ចេះ Share Location គឺបងប្អូនអាចមើលវីដេអូនេះបានអូខេគឺងាយៗទេគឺបងប្អូនចូលទៅកាន់ Messenger ណាមួយដែលបងប្អូនអឺចង់ Share ចង់ Share Location ហ្នឹងណាហ្នឹងហើយអញ្ចឹងឧទាហរណ៍ក្រុមនេះមួយចោះបាទ ហ្នឹងហើយយើងចូលមកដល់ក្រុមហ្នឹងឬមួយក៏បម្លែងចូលក្រុមក៏បានដែរគឺបងប្អូនចុចកន្លែងនេះកន្លែងចុច3ហ៎ចុច44នេះហ្នឹងចុចកន្លែងហ្នឹងមកគឺយើងឃើញ location បាទយើងអាឡាញ pulse នេះគឺយើងមិនបាច់ចុចទេគឺយើងចុចកន្លែង location គឺយើង share location របស់យើងទៅឲ្យគេហ្នឹងហើយអញ្ចឹងនិមិត្តសញ្ញា load នេះហ่า load ភ្លឹបភ្លែតភ្លឹបភ្លែតមួយនេះគឺជាកន្លែងរបស់យើងណាអានេះខ្ញុំនៅនៅម្ដុំទូល Pro អញ្ចឹង ផ្លូវយើងទូចដែរប្រហែលជា location វាវាក្លាយខ្លះផ្លូវវាអត់ស្គាល់អញ្ចឹងអញ្ចឹងយើងអោហ្នឹងអាកាហ ோம் នេះអូអូខេสมទៅគឺយើងអាកាហ ோம் នេះគឺគឺចុចកន្លែងកន្លែងដែលយើងនៅហើយអាចឲ្យនេះយើងកំពុងទៅនៅអញ្ចឹងបានន័យថាយើងចុចឲ្យចំយោអានេះអាអា QQ ហ្នឹងដែរយើងចុចឲ្យចំអា Q ហ្នឹងមកអាកាហ ோம் ហ្នឹងវា load មកមកចំហើយបាទយើងដាក់ឲ្យ ធ្វើមួយសេរីឲ្យអាកាហ ோம் ហើយអា Q របស់យើងហ្នឹងគឺចំបើន័យថាយើងសេនពីកន្លែងនៃយើងនៅហ្នឹងទៅតាមគេហ៎អញ្ចឹងគឺយើងចុចឲ្យចំបែបហ្នឹងគឺយើងសេនសេនភិនទៅបាទអូខេគឺជាការស្រាច់ហើយអត់មានអីទីទេបាទអញ្ចឹងគឺគេចុចគេចောင်းមកហົວយើងគេជីកតាមផ្លូវគេជីកតាមហ្នឹងមកបាទណាសង្កាត់ចំចៅហ្នឹងឯងអញ្ចឹងគេចេញពីណាមកក៏បានដែរគេមកដល់ហួរតាមអុចអុចហ្នឹងនេះអា សញ្ញាអុច្គហោមហ្នឹងជាធម្មតាពេលដែលគេនៅខាងគេខាងគេគេអ្នកចង់មើលយើងហ្នឹងគឺឃើញអាក្រហមហ្នឹងអញ្ចឹងគឺជិះមើលតាមសញ្ញាហ្នឹងអាហ្នឹងយើងស៊ែលូខេសិនបាទស៊ែលូខេសិនគឺងាយបែបនេះទេបាទអញ្ចឹងគឺវីដេអូខ្ញុំជម្រាបមានប៉ុណ្ណេះសម្រាប់បងប្អូនមកតន់ចុច Subscribe សូមចុច Subscribe ម្នាក់មួយផងដើម្បីតាមដាននៅវីដេអូថ្មីថ្មីរឡរតេតតឹងជាមួយនឹងឆានែលដឹងផ្សេងផ្សេងក៏ដូចជាអសុរតបរានខ្មែរយើងផងដែរអូខេចាំជួបគ្នានៅវីដេអូក្រោយ